ប្រកាសណាអភ័យឯកសិទ្ធនេះអនុវត្តបានតែចំពោះអង្គទូតកំពូលដូចជាឯកអគ្គរដ្ឋទូតឬរាជទូតនិងគ្រួសារហើយនិងមន្ត្រីថ្នាក់បន្តបន្ទាប់មកពីបីថ្នាក់ទៀតដូចជាឧបទូតនិងលេខាធិការទូតជាដើមបាទ ចំពោះមន្ត្រីស្ថានទូតផ្សេងៗទៀតអភ័យឯកសិទ្ធមានកម្រិតម្យ៉ាងទៀតប៉ូលីសមានសិទ្ធចេញសម្បត្តិពិន័យបាទគឺ tickets ដល់បុគ្គលិកទូតដែលបំពេញច្បាប់ចរាចរណ៍តែពុំមានសិទ្ធទៅបង្ខំឲ្យបុគ្គលិកទូតទាំងនោះបង់ប្រាក់ពិន័យនោះឡើយ អភ័យឯកសិទ្ធទូតមានមករាប់រយឆ្នាំហើយក្នុងរូបភាពជាច្បាប់ប្រពៃណីអន្តរជាតិក្រោមគោលការណ៍ដែលថាអ្នកត្រូវប្រព្រឹត្តចំពោះអ្នកការទូតបរទេសដោយដែលអ្នកចង់ឲ្យបរទេសគេប្រព្រឹត្តចំពោះអ្នកការទូតរបស់អ្នកដែរគឺបាច់ទៅបាច់មកទំនៀមទម្លាប់នេះក៏ជួយការពារផងដែរមិនឲ្យអ្នកនយោបាយរបស់ប្រទេសនឹងបញ្ជាឲ្យតុលាការកាត់ទោសពួកទូត ពីបទអូក្រិដដែលពួកគេប្រឌិតឡើងដើម្បីដាក់គំនាបសង្កត់ទៅលើសត្រូវបរទេសរបស់ខ្លួនបាទតាមពេលហើយអភ័យឯកសិទ្ធការទូតបានត្រូវបង្កើតជាច្បាប់ជាក្រឹតក្រមឡើងកាលពីឆ្នាំ1961ក្នុងអនុសញ្ញាក្រុងវ៉ៃនស្តីពីទំនាក់ទំនងការទូតបាទ សហរដ្ឋអាមេរិកនិងប្រទេសស៊ីវិល័យគេមានរំលោភលើអនុសញ្ញានេះនោះទេក៏ប៉ុន្តែប្រទេសដែលមានមេដឹកនាំប្រៃផ្សៃមិនស៊ីវិល័យឬក៏ផ្ដាច់ការខ្ញុំលើកឧទាហរណ៍តែប្រទេសកម្ពុជាយើងប៉ុណ្ណឹងបានហើយគឺសម័យសង្គមរបស់ស្ដេចសៀនុដែលព្រះអង្គមិចប្រណេតឲ្យប៉ាតកោវាយប្រហារទៅលើស្ថានទូតអាមេរិកនៅអង់គ្លេសមុននឹងផ្ដាច់ចំណងការទូតជាមួយ លោកសេរីនៅឆ្នាំ1965ហើយក៏មានសម័យអាឌេរិកឆានខ្វាងយើងមិនបាច់និយាយពីសម័យខ្មែរក្រហមទេព្រោះអាពូនឹងវាហួសពីប្រេយផ្សៃដែរហើយវាអត់ស្គាល់ច្បាប់អន្តរជាតិអីប្រមាណទេបាទសម័យអាឌេរិកឆានខ្វាងយួនបានបញ្ជាឲ្យវាប្រើលេសរឿងតួឯកល្ខោនទូរទស្សន៍សៀមឈ្មោះនាងផ្កាយព្រឹកផ្កាយល្ងាចអីហ្នឹងដែល និយាយថាអង្គរវត្តជារបស់សៀមនឹងដើម្បីប្រើពួកអាបាតដៃទី3របស់វាទៅដុតស្ថានទូតសៀមនិងហាងលក់ទំនិញឬក៏ក្រុមហ៊ុនផ្សេងៗរបស់សៀមកាលពីដើមឆ្នាំ2003បានមានឧទាហរណ៍ច្រើនទៀតណាស់បាទដូចជានៅអ៊ីរ៉ង់ដែលពួកអាយ៉ាតុលឡាខូមេនីហ្នឹងចាប់ជនជាតិអាមេរិកាំងនៅក្នុងស្ថានទូតនឹងជាច្រើនអ្នក បាទប្រកាសណាអូក្រិដកម្មធ្ងន់ធ្ងរប្រព្រឹត្តដោយពួកបុគ្គលិកទូតបរទេសដូចជាធ្វើឃាតឬមេដឹកនាំប្រទេសសន្និបាតបាទសន្និបាតថាទូតអាមេរិកបាញ់ក្បាលអាខ្វាងងាប់តែហោងតាមច្បាប់កម្ពុជាមានសិទ្ធចាប់ទូតនឹងឃុំខ្លួនរងចាំឲ្យខាងសហរដ្ឋអាមេរិកគេសម្រេចចិត្តថានឹងបោះបង់អភ័យឯកសិទ្ធលើទូតរបស់ខ្លួនឬក៏អត់ យ៉ាងណាក៏ដោយកម្ពុជាមានសិទ្ធពេញទីនឹងកាត់ទោសលោកទូតតាមច្បាប់ជាធរមានបាទតែការដារដ្ឋាភិបាលអាខ្វាងនឹងចាប់ទូតអាមេរិកដាក់គុកពីបទសុំក្រឡុំជាមួយនឹងលោកកឹមសុខាដើម្បីផ្ដួលរំលំរដ្ឋាភិបាលទីមោងរបស់វានោះវាពុំអាចធ្វើបានឡើយ អលោកនេនជាទីមេត្រីក្រៅពីក្រមសមាគមសម្ព័ន្ធភាពចលនានិងរណសិរ្សខ្មែរនានានៅក្នុងនិងក្រៅប្រទេសបាននឹងកំពុងតែស្រាក់ស្រាំក្នុងការប្តឹងទៅអង្គការអន្តរជាតិដូចជាអង្គការសហប្រជាជាតិនិងប្រទេសមហាអំណាចផ្សេងៗហើយក៏មានអង្គការស្ថាប័នអន្តរជាតិមួយចំនួនទៀតគេស្ទុះស្ទើរក្នុងរឿង ថ្កោលទោសអំពើបំពានសិទ្ធិមនុស្សនិងនីតិរដ្ឋនៅកម្ពុជាសប្តាហ៍នេះខ្លាំងណាស់ដែរជាពិសេសនៅក្នុងឱកាសខួបទី26នៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសស្តីពីកម្ពុជាកាលពីម្សិលមិញបាទក្នុងឱកាសហ្នឹងក៏មានកិច្ចប្រជុំនិងបាតុកម្មធ្វើឡើងនៅច្រើនប្រទេសនិងច្រើនក្រុងបាទ
កាលពីសប្តាហ៍កន្លងទៅក៏មានមន្ត្រីពីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ពីអង្គការវេទិកាអាស៊ីពីឧត្តមស្នងការអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សប្រចាំអាស៊ីអាគ្នេយ៍ពី International Committee of Jurists ឬគណៈកម្មាធិការអ្នកច្បាប់អន្តរជាតិ បានជួបជុំគ្នាក្រុងស្នើទៅប្រទេសហតលេខីនៃកិច្ចព្រមព្រៀងក្រុងប៉ារីនឹងឲ្យធ្វើកិច្ចប្រជុំឡើងវិញដើម្បីពិនិត្យមើលស្ថានភាពនៅកម្ពុជាហើយដែលគួរឲ្យកត់សម្គាល់ជាងនេះទៅទៀតគឺយោងតាម VOA បាទនេះយោងតាម VOA Human Rights Watch និងអង្គការអន្តរជាតិដល់ទៅ 54 អង្គការផ្សេងទៀតបានសរសេរលិខិតផ្ញើទៅលោកអគ្គលេខាធិការអង្គការសហប្រជាជាតិ Antonio Guterres និងសហប្រធាននៃសន្និសីទទីក្រុងប៉ារីសស្តីពីសន្តិភាពនៅកម្ពុជាប្រធានាធិបតី ឥណ្ឌូនេស៊ី លោក Joko Widodo និងប្រធានាធិបតី បារាំង Emmanuel Macron សូមឲ្យធ្វើការកោះប្រជុំសន្និសីទនេះម្ដងទៀតដើម្បីធានា ថាទស្សនវិស័យនៃប្រទេសកម្ពុជាបែបប្រជាធិបតេយ្យមួយដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីនឹងមិនត្រូវគេបំភ្លេចចោលនោះទេតែក៏ប្រកាសហើយមានការពិបាកនិងកោះហៅឡើងវិញបាទរឿងនេះយើងដឹងទាំងអស់គ្នាតែដល់គួរឲ្យត្រេកអរគឺមានអង្គការនិង ផ្នែកផ្សេងផ្សេងច្រើនកាន់តែច្រើនឡើងគេធ្វើការគៀបសង្កត់ទៅលើអាខ្វាងឃើញថារឿងដែលហ៊ុនខ្វាងកំពុងតែបង្កឡើងដែលបានក្លាយទៅជាសក្តីក្តៅក្រហាយរបស់កម្ពុជាក្នុងគោលបំណងធ្វើឲ្យបករបស់វាបានឆ្នះឆ្នោតនៅឆ្នាំ2018នោះ អាចនឹងคล้ายទៅជាភ្នំភ្លើងដែលនឹងផ្ទុះឡើងឆាបឆេះខ្លួនវានឹងបាក់យួនបង្កើតរបស់វាបាទរឿងនេះធ្វើឲ្យស្មុគស្មាញកាន់តែខ្លាំងព្រោះថាការបោះឆ្នោតឆ្នាំ2018អ្នកខ្លះគេថាអាចនឹងមិនមានឬមិនមានយើងក៏មានផ្លូវតែមួយទេគឺចាំមើលតទៅទៀតបាទប្រកបណាស់នៅស្រុកខ្មែរសប្តាហ៍នេះមាន មនុស្ស 3 ក្រុម គឺខ្មែរដែលមិនរីវីរីវល់អ្វីទាំងអស់សុំឲ្យតែបានរស់សុំឲ្យតែមានអង្គការច្រកឆ្នាំមានស៊ីមានចុកចិញ្ចឹមកូនប្រពន្ធបានព្រោះទៅមួយថ្ងៃមួយថ្ងៃឥតគិតគួរឲ្យច្រើនព្រោះថាវាហួសសមត្ថភាពមកក្រុមទៀតគឺអ្នកដែលគ្រប់គ្រងស្ថានភាពបច្ចុប្បន្នឃើញអាខ្វាងជាទេវតាឃើញយួនជាអ្នកមានគុណ នឹងមិនក្រុមទៀតប្រឆាំងនឹងអាខ្វាងនឹងស្ថានភាពបច្ចុប្បន្នដែលពោពេញទៅដោយអយុត្តិធម៌សង្គមបាទគេឃើញថាអ្នកមានខ្នងមានគ្នាក៏ចេះតែស្រួលចេះតែសបាយទៅមានបានគ្រប់គ្រប់គ្នាមិនថាជាតិនឹងហិនហើយយ៉ាងណាគេអត់រវល់ថាប្រទេសជាតិនឹងខ្លាចទៅជាស្អីនៅអនាគតក៏អត់គិតគូរ ហើយនៅក្នុងក្រុមខាងក្រោយនេះគឺអ្នកដែលគេប្រឆាំងនឹងស្ថានភាពសព្វថ្ងៃប្រឆាំងនឹងអាខ្វាងប្រឆាំងនឹងរបបឌីរិឆានរបស់វានឹងយើងអាចចែកចេញជាពីរក្រុមធំធំទៀតគឺអ្នកដែលប្រឆាំងនឹងគណៈបកប្រជាជនដែលយួនបង្កើតនឹងទាមទារការផ្លាស់ប្ដូរយ៉ាងប្ដូរផ្ដាច់ព្រោះគេត្រាំមើលពួកវាបំផ្លាញមេដាកម្ពុជាលែងបានទៅហើយ ហើយនឹងអ្នកដែលនៅជាមួយនឹងគណៈបកប្រជាជនដែលយល់បង្កើតតែក៏នៅមានទឹកចិត្តស្នេហាជាតិមានទភូមរបស់ខ្លួនមិនចង់ឲ្យកម្ពុជាខ្ទេចខ្ទាំខ្លាយទៅជាកម្ពុជាក្រោមទី2នៅក្នុងកាលខាងមុខនោះឡើយគ្រាន់តែថាគេមិនហ៊ានក្អកមិនហ៊ានធ្វើអ្វីចេញមុខរងចាំតែចូលរួមបើសិនជាអាចផ្ដួលរំលំពួកមនុស្សចង្រៃ បានហើយបាទបញ្ហាគឺយើងពុំតន់មានអង្គការឬក៏ក្រុមណាអ្វីច្បាស់លាស់ដើម្បីឲ្យគេចូលរួមបានបាទយើងនឹងទៅចោទប្រកាន់ថាក្រុមខាងក្រោយនេះសុំក្រឡុំជាមួយនឹងចោទធ្វើខ្លួនដោយចោទដែរហ្នឹងក៏មិនបានព្រោះគ្នាមិនដឹងជាធ្វើអីនឹងឲ្យគ្នា
เงือกกราวล้างก็มันดังจะกราวหรือไม่มากราวหรือเปล่าก็ใช่ไหมจะเต้ากี่บังกราบสำหรับเจ้าเลยจังบ่ามันเยอะมันอายสไวน์โรคตัวเล็กบานชบานละทากรมน้าเมียนปนมันเลียนปนมันใส่เนี้ยกรมหนาคลังเชียงกรมนาแต่เอาไว้แต่ยังมือเคยคือกรมมนุษย์จงไรในระบบเดริชานเวียนเปรียบเชียง เพราะก่อนนะเวียนเมียนทวนเทียนแต่งคางมนุษย์แต่งคางตรับสมบัติแต่งคางนาจบ่าอย่างนากระดอยกลุ่มนิบกันแต่ครั้งกระเรือบุมราก็กันแต่ทมเทงแต่ตามนู้ได้บ่าสมกลมพลิกเรื่องหนึ่งไอ้การต่อสู้นี่มันเมนเฟอร์เหมือนชั่นปีชั่นจับหนูเตะไอ้หนึ่งยวงไว้ดูชนะมาเต้าแต่เตรียม จึงพรู้และบานกรุบซับบ่าเราเพื่อไปเอ้ยเต้าบัตรยื่นมันจับดามเพื่อไว้เต้ก็จะบ้าเจี๋ยเราตายมันเมียนเอาไว้แต่ได้หนึ่งบ่ามันหนึ่งสลับยังกูแต่รีบจำไว้บ้านใส่ไม่ยางเอาโกนเจ้าที่มันโตเกิดการหนึ่งต่อติดเอาลูกนี่เนี่ยมันจะสตับจิตีกระปรับอ่านช่อมสมมันจับไปนี่ไปนู่นแต่ตรมไหนจ่อไปปลัวไงนี่ กับคุณนิดเตาแต่เมนเทนไอ้มันเมียนเปิลหนึ่งเรียบจำสอบไปโต๊ะจำจุบเนี่ยไงกล่าวเจี๊ยบ